មកពីខ្លួនឯងនេះណាគិតច្រើនពេកកូនខ្លួនឯងត្រូវយោងជីវិតខ្លួនឯងសិនកូនត្រូវទ្រាំខ្លួនឯងនេះហ៊ានដកដង្ហើមផ្លូវចិត្តយើងណាកូនមកដល់កន្លែងនេះយើងសុខសប្បាយប៉ុន្តែយើងត្រូវទ្រាំនឹងខ្លួនឯងដែរណាកូនណាកុំគិតច្រើនកុំអីច្រើនដាក់អួតដាក់អួតហ្នឹងមែនតើម៉ែសួរឥឡូវធម្មតាខុសហែងត្រូវទៅតែកូនដឹងខ្លួនខុសម៉ែមិនអាចចោទកូនបានទេកូនដឹងខ្លួនឯងខុសកន្លែងណាអត់ដែរទេកូនខុសកន្លែងណាកូនខុសគ្រាន់ថាឲ្យគេជេរគេមែនទេកូន កូនដឹងទេពេលខ្លះយើងត្រូវទេដល់ពេលយើងធ្វើអីមួយវាទៅជាខុសវិញជឿថាពេលខ្លះជនរងគ្រោះក្លាយជាជនល្មើសជនល្មើសក្លាយជាជនរងគ្រោះយល់ទេកូនចឹងថ្ងៃក្រោយបើបងប្អូនធ្វើអញ្ចឹងដាក់ទៀតកូនប្រាប់ម៉េចចាស់ណាកូនណាចឹងណានិយាយប្រាប់ម៉ាក់មើលគេខុសគេដឹងខ្លួនឯងខុសអត់សម្រាប់ទឹកភ្នែកដើម្បីអីទេកូនខ្លួនឯងកូនកូនកូនត្រូវដឹងខ្លួនឯងខុសឥឡូវម៉ែចាស់សួរថាកូនខុសអីម៉ែចិញ្ចឹមកូនមករហូត គឺចង់ឲ្យកូនពេលណាដែលកូនធ្វើខុសម៉ែប្រាប់ថាកំហុសអត់បញ្ហាទេពេលណាដែលកូនដឹងថាខ្លួនឯងខុសប៉ុន្តែបើសិនជាកូនខុសហើយក៏អត់ដឹងថាខ្លួនឯងខុសកន្លែងណានេះជាបញ្ហាមួយធំកូនដឹងអត់ថាកូនខុសកន្លែងណាដឹងខ្លួនឯងខុសអត់ដឹងហ៎ដឹងហើយដឹងតែដឹងខុសកន្លែងណារុញទ្វារម៉ែចាស់អត់ចង់បង្ខំពួកកូនទេពួកកូននៅមួយម៉ែចាស់យូរហើយ ឆ្លោះគ្នាជារឿងធម្មតាទេខុសមួយគ្នាតិចតួចគឺរឿងធម្មតាដែរប៉ុន្តែសំខាន់ឲ្យខ្លួនឯងដឹងខុសឥឡូវគាត់ដឹងដែរប៉ុន្តែដឹងខុសហើយត្រូវធ្វើអីទៀតហើយនេះឃើញអូនហួយគេដឹងខ្លួនឯងខុសហើយគេសុំទោសគេសុំទោសតែគេខុសតង់ទី2កូនខុសលើកទី1យល់នៅកូនអញ្ចឹងឈប់ខឹងគ្នានៅឈប់ឲ្យអោបគ្នាមិនចាស់មើលមើលកូនអាណិតមិនចាស់ហ៎មិនចាស់ហត់ហ្នឹងមួយថ្ងៃមួយថ្ងៃណាកូន មិនចាស់ស្រឡាញ់ពួកកូនទាំងពីរណាកូនស្រឡាញ់ខ្លាំងស្រឡាញ់ខ្លាំងហ្មងណាកូនណាទៅលុបមុខទៅទីមុខចេះថ្ងៃមុនណៃចឹងតើកូនហៀងនេះអីដៃមិនចាស់ថ្ងៃមុនណា អីទេបន្តិចហ្នឹងអ្នកគ្រូមានកាត់អីទេ ហើយតែម៉ោងបែកគឺអ្នកគ្រូមានការងារធ្វើហ្មង បាត់ឲ្យ អាមួយនៅចូលពេទ្យឥឡូវណាទៅជិះទូបែកមុខណាទៀតហើយអ្នកគ្រូឯអ្នកគ្រូមួយមួយថ្ងៃហ្មងទឹកមនុស្សស្លាប់ហើយអីហើយនេះអាមួយអត់គេអូនណាហេតុអីអត់គេថាកូនកូនគេហេតុអីស្ដាប់តែម៉ែចាស់អញ្ចឹងអ្នកផ្សេងអត់ស្ដាប់អញ្ចឹងហ៎យកខ្នើយកូនតែកូនមកខ្នើមកហើយឲ្យគេមកអត់ព្រមគេហ៎មនុស្សអាណាអត់ព្រមគេហ៎អាណាថ្ងៃក្រោយស្ដាប់បងទៅនៅកូនចាស់ទៀតហើយចាស់រហូតចាស់រហូតហ្មងស្ដាប់មិនចាស់អាណាណៃទៅអញ្ចឹងណៃទៅបាប់មិនចាស់ហើយយល់អត់ចាស់នឹងដឹងខ្លួនឯងខុសអត់អើ។